ថ្ងៃនេះថ្ងៃទី2ខែ1ឆ្នាំ2026អឺរៀបឲ្យភ្ញៀវមួយឈុតទៀតហើយគាត់កក់មក400ហើយអញ្ចឹងត្រូវរៀបរៀបអីហើយប្រហែលជាអត់ទាន់បានធ្វើតេស្តទេព្រោះថាគាត់ប្រើបើគាត់ថាប្រហែលជាមួយអាទិត្យអីទៀតបានគាត់បង់មកគ្រប់អញ្ចឹងចាំយកទៅធ្វើតេស្តឲ្យគាត់បណ្ដោយនេះតើរៀបឲ្យគាត់មើលហើយនឹងរៀបឲ្យគាត់ទុកសិនតែពេលចាំគាត់អឺត្រូវការគាត់ថា OK ថាថ្ងៃនេះឬក៏ថ្ងៃស្អែកគាត់អឺឲ្យលុយប្រគ្រប់អញ្ចឹងខ្ញុំរៀបធ្វើធ្វើតេស្តឲ្យគាត់មើលជាក់ស្ដែងហ្មង នេះប្រភេទកណ្ដុង4ទឹកកន្លះហើយ10ញោម Curator Cricket សម្មែលប្រភេទ Best Hunter 4ដក HD Pro 4ដក16គុណ44ប្រភេទលេងคลิกអញ្ចឹងតម្លៃក៏វាទៅតាមនឹងដែរហើយអត់មានអីនិយាយច្រើនទេព្រោះថាអីវ៉ាន់ចេញតគ្នារហូតហើយអីវ៉ាន់កណ្ដុង3ទឹកនោះក៏ភ្ញៀវគាត់កក់40រៀលមុនហ្នឹងប្រហែលជាពីរថ្ងៃទៀតបានគាត់យកអញ្ចឹងវាទៅតតគ្នារហូតចេញតតគ្នារហូតតម្លៃមិនថ្លៃពេកក៏មិនធូរថ្លៃពេកហើយតម្លៃនេះបើភ្ញៀវគាត់យកទៅគាត់ថាគាត់សមរម្យមុំលេងហើយគោលដៅ100 120អីវ៉ាន់ទុំមកកុកឬអីហ្នឹងធានាមកអែមហើយអីវ៉ាន់មិនមែនថាអូចេះតែតែមួយអែមមួយអែមចេះតែថាតមាត់តមាត់ទេណាគឺតែឲ្យភ្ញៀវគាត់មើលហ្មង100ម៉ែត្រឬក៏គោលដៅដែលខ្ញុំតែកន្លែងខ្ញុំតែហ្នឹងមាន100ម៉ែត្រខ្ញុំតែខ្ញុំតែ100ម៉ែត្រមានកន្លែង120ម៉ែត្រខ្ញុំតែឲ្យគាត់មើល120ម៉ែត្រចឹងទៅហើយមិនមែនចេះតែថាតែមាត់មាត់ថាអែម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 មិនរៀបយកទៅលុយទេគឺយើងរៀបយកគុណភាពហើយយកទំនុកចិត្តភ្ញៀវគាត់យកទៅអ្នកដែលនៅក្នុងក្រុមគាត់ដឹងហើយក្រុម Telegram ហ្នឹងគាត់ដឹងហើយភ្ញៀវគាត់យកទៅគាត់លេងស្រួលលេងអីគាត់ chat ប្រាប់មកខ្ញុំយកមកបង្ហោះនៅក្នុងអឺក្រុម Telegram ទៀតហើយអីវ៉ាន់តួសនំ Vector ហ្នឹងហើយអានេះ Curator នេះគឺ Curator អឺកាក់12កាក់វា12 Cricket ហ្នឹងក៏តែវាសេរីក្រោយនេះវាវា update មកកាក់12អញ្ចឹងតម្លៃហ្នឹងក៏វាទៅតាមនឹងដែរហើយអាកាក់16នោះតម្លៃវាលើនឹងទៀតចឹងទៅហើយអត់មានអីនិយាយច្រើនទេព្រោះថាវីដេអូវាដូចដូចតែគ្នាទាំងអស់ហ្នឹងតួរៀបមកវាខុសតិចតួចខុសតាអឺសម្មែលទៅខ្លះភ្ញៀវគាត់យកសម្មែលលេងคลิกហ្នឹងដាក់រៀបឲ្យគាត់លេងคลิกចឹងទៅគាត់យកសម្មែលធម្មតាហ្នឹងដាក់ឲ្យរៀបសម្មែលធម្មតាចឹងទៅហើយតម្លៃទាបបំផុតហ្នឹងគឺតម្លៃវា620ហ្នឹងឯង ហើយបើតែយើងដូរសម្មែលដូរអីលេងคลิกលេងអីហ្នឹងតម្លៃវាឡើងទៅតាមហ្នឹងហើយ10នេះ10.0.5ជាមួយនឹងកណ្ដុង4ទឹកកន្លះនេះវាស៊ីគ្នាបើដាក់ដក0.45វារៀងកណ្ដុងវាឡើងលើអើដកវាដកវាចុះក្រោមបន្តិចអឺមានតែប៉ុណ្្នឹងឯងហើយបើត្រូវការអីតាក់ទងមកបានតាមលេខ Telegram ខ្ញុំដាក់នៅលើនៅក្នុងវីដេអូហ្នឹងហើយចាំពេលចូលមកបើអត់ទាន់ទុកចិត្តទេចាំតាមដានខ្ញុំបន្ថែមទៀតតាមដាននៅក្នុងក្រុមរបស់ខ្ញុំបន្ថែមទៀតអញ្ចឹងអឺអត់មានអីនិយាយទេអត់មានថាអូត្រូវផ្ញើអីវ៉ាន់ទៅមុនផ្ញើលុយតាមក្រោយអញ្ចឹងមិន chat មកទេមកល្អល្អវាមកថាអត់ទាន់ទុកចិត្តកុំអាល chat មកចាំទុកចិត្តចាំ chat មកបាទអរគុណជំរាបលា។